បើខ្លួនឯងមិនបានសាបព្រោះនៅអ្វីដែលជាខ្មែរទេកុំបំផ្លាញការសាបព្រោះរឿងបំផ្លាញខ្មែរនេះជារឿងដែលយើងត្រូវគិតនៅក្នុងពាក្យសាបព្រោះនេះយើងម្នាក់មានតួនាទីដើរតួជាអ្នកសាបព្រោះពាក្យមួយថាបើចង់រីកឲ្យហាលបើចង់ស្រាលឲ្យផ្ទុកបើចង់ទៅមុខឲ្យឈប់រីកឲ្យហាលចង់រីកហាលហើយហាលមិនក្រៀមអស់មិនបានចង់រីកឲ្យហាលចង់ស្រាលឲ្យផ្ទុកហើយបើស្រាលហើយបើផ្ទុកដដែលធ្វើមិនស្រាលចង់ទៅមុខឲ្យឈប់ឲ្យចុះបើឈប់ដដែលទៅមុខមិនរួចចង់រីកឲ្យហាលចង់ឲ្យខ្មែរយើងរីកគេទទួលស្គាល់ថាល្អហាលនឹងយកមកលាតត្រដាងអ្វីដែលជារបស់ខ្មែរហៅថាសាបព្រោះឃើញទេបង្ហាញសាបព្រោះតើសាបព្រោះអីខ្លះបើចង់រីកយកមកបង្ហាញនេះអញ្ចឹងបានសម័យបណ្ដាញសង្គមបងប្អូនម្នាក់មានមិនដឹងបណ្ដាញសង្គមមានប្រមាណទេនៅក្នុងដៃបងអូនម្នាក់គឺជាខ្មែរមួយបើបងអូនសាបព្រោះមិនស្រួលណាខ្មែរមិនរីកទេស្អុយមុខស្អុយមាត់ដោយសារបងអូនម្នាក់ហ្នឹងដោយសារប្រើបណ្ដាញសង្គមអញ្ចឹងបើចង់រីកហាលយកអ្វីដែលជារបស់ខ្មែរយកមកលាតត្រដាងបាទទាំងអិរិយាបថនៅក្នុងបណ្ដាញសង្គមចុះបើបង្ហាញអាកັບចាក់តាមបណ្ដាញសង្គមល្អដែរបាទឃើញទេឃើញវីដេអូគេដេញកាប់ចាក់គ្នាទេធ្លាប់ឃើញទេបែបនេះมันអាចយកមកហាលបានទេបាទយកអានឹងមកហាលណាបរទេសប្រងមកលេងទេសចរនៅស្រុកយើងគ្រាន់តែឃើញអានឹងឈប់មកព្រោះប្អូនបានយកមកហាលអានឹងសម្រាប់ខ្មែរយើងឲ្យខ្មែរយើងគេភ័យគេព្រួយគេមិនហ៊ានមកទស្សនកិច្ចគេមិនហ៊ានមកទេសចរអញ្ចឹងបើចង់រីកឲ្យហាលហាលអ្វីដែលជារបស់ខ្មែរហៅថាវប្បធម៌ឃើញទេសាបព្រោះអាហ្នឹងហៅសាបព្រោះបាទអញ្ចឹងបងអូនចាំថាម្នាក់ខ្ញុំជាខ្មែរខ្ញុំមានតួនាទីដើម្បីសាបព្រោះអ្វីដែលជារបស់ខ្ញុំមិនមែនខ្ញុំម្នាក់ជាខ្មែរទៅសាបព្រោះទៅវប្បធម៌គេទេហើយមិនមែនយើងម្នាក់ជាខ្មែរធ្វើបំផ្លាញឲ្យគេឃើញថាខ្មែរនឹងអាក្រក់ដោយសារយើងតែម្នាក់គិតមើលពាក្យចាស់និយាយល្អណាស់ត្រីមកកត្រកស្អុយមួយស្អុយទាំងអស់ត្រូវចាំពាក្យហ្នឹងចាស់និយាយគឺអត់ខុសទេបើគេឃើញយើងអាក្រក់មួយគេដៀលអស់មកនគរខ្មែរមិនខុសអីមករយៈមុនគេនិយាយពីតកែវអាក្រក់តកែវអាក្រក់ទាំងអស់ដៀលទាំងប្រុសអត់ស្មោះទៅតកតកែវដែរទៅទាំងអស់ដោយទាំងជួនកក្តារទៀតអ្នកតកែវហើយមនុស្សស្មោះលែងនិយាយបើមនុស្សសាវ៉ាមិនមែនកំឡោះដល់រាល់ថ្ងៃនេះទេ41ហើយគេដៀលត្រីមកកត្រកស្អុយមើលស្អុយទាំងអស់ចុះបើយើងជាខ្មែរមិនល្អគេដៀលតែមួយប៉ះដូនតាយើងពពកបរោះដោយអាដាមពូលើកមានភាសាបីមិញបើអន់មិនធ្វើអង្គវត្តបានទេចឹងប៉ះដល់ពួកគាត់ទៀតនោះទាំងដែលគាត់បន្សល់អ្វីល្អឲ្យយើងបែរយើងមកបំផ្លាញរបស់ពួកគាត់អស់ត្រឹមយើងហ្នឹងលីកបិតលីបថៅបង្ហាញតាម Facebook កាប់ចាក់បង្ហាញតាម Facebook ដេញកាប់គ្នាម៉ូតូ2 3បង្ហាញតាម Facebook ថាឯងហ្នឹងជាខ្មែរខ្លាំងណាដូចជាមិនបានខ្លាំងចឹងទេនេះខ្ញុំគ្រាន់តែចង់បញ្ជាក់ថារីកឲ្យហាលវប្បធម៌សាព្រោះអរិយធម៌អរិយៈមានន័យថាថ្លៃថ្លាទ្រអ្វីដែលជារឿងថ្លៃថ្លាអារឿងណាអត់ថ្លៃថ្លាកុំទ្រ អរិយៈថ្លៃថ្លាអរិយៈប្រសើរអរិយៈក្រៃលែងអរិយៈអស្ចារ្យអញ្ចឹងទ្រទ្រង់អ្វីក្រៃលែងអ្វីប្រសើរអ្វីអស្ចារ្យថយត្រឡប់ទៅក្រោយខ្មែរអស្ចារ្យច្រើនណាស់រឿងល្អល្អច្រើនណាស់ចឹងថែរក្សាចូលរួមគ្នាថែរក្សាតម្លៃស្ត្រីខ្មែរតម្លៃបុរសខ្មែរហើយបើនាំគ្នាបំផ្លាញហើយមានន័យថាយើងមិនឲ្យតម្លៃដូនតាយើងដែលខំថែអរិយធម៌ដ៏ក្រៃលែងរបស់ខ្មែរទេមិនចឹងនេះអរិយធម៌ហើយបើយើងចង់រីកហាលយកអរិយធម៌យើងមកហាលបានរីកហើយបើយកអរិយធម៌យើងទៅជន់ឆ្លីហើយជន់បលិចអត់រីកទេមានតែបាត់ទៅបាត់ទៅចង់ស្រាលឲ្យផ្ទុកផ្ទុកអីចង់ស្រាលឲ្យផ្ទុកចង់ស្រាលខ្លួនទេចង់ស្រាលខ្លួនទេបងប្អូនចង់ស្រាលខ្លួនទេដែលលើចាស់ចាស់ថាធ្ងន់ទៅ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 ងាប់បាត់ដល់ពេលធ្ងន់មែនតើអង្គុយតែញឹមអស់វាញឹមសើចអស់វាសើចញឹមយូរយូរលែងស្លៀកខោបដ ாய் ដើរលើខ្នល់ធ្ងន់ទៅធ្ងន់ទៅអត់ព្រមស្រាលនាងបដាចាដែលឮឈ្មោះហ្នឹងហ៎បដាចាជាកូនសេដ្ឋីហើយស្អាតនរណាស្រឡាញ់ក៏អត់យកដែរស្អាតណាស់ប៉ុន្តែដឹងមុខអ្មេចទេខ្ញុំមិនដែរជួបប៉ុន្តែស្អាតណាស់នរណាមកញ៉ែញ៉ងក៏បដាចាមិនយកដល់មកយកយកអ្នកបម្រើក្នុងផ្ទះខ្លួនឯងឃើញអ្នកបម្រើនឹងស្អាតដល់ពេលអញ្ចឹងក៏នាំគ្នារត់គ្នាទៅនៅឆ្ងាយទៅទម្លាប់ស្ត្រីពេលមានផ្ទៃពោះត្រូវតែមកកើតស្រុកម្ដាយពេលរៀបកើតមករកម្ដាយដល់ពាក់កណ្ដាលផ្លូវកូនឆ្លងទលេហើយឡប់ទៅវិញប្តីតាមតាន់កូនទី2កើតអញ្ចឹងទៀតនឹងវេទនាបន្តិចមកប្តីមកប្តីក៏ត្រូវស្លាប់នៅពេលដែលមេឃភ្លៀងហ្នឹងពោះចឹកអស់ហើយបើប្តីស្លាប់ហើយទៅស្អីទៀតទៅផ្ទះទៅដល់កដាលយប់នោះវាភ្លៀងខ្លាំងពេកអាព្រែកហ្នឹងវាទឹកឡើងទឹកឡើងថាយកកូនឆ្លងបើមិនអញ្ចឹងឆ្លងរួចបើតាមអ្នកឯងអត់អីទេទៅបីអាកូនទៅកើតហ្នឹងទៅដាក់ខាងនោះចាំមកយកអាកូនចេះដើរទេតាដាក់នោះត្រឡប់មកដល់កដាលព្រែកហ្នឹងវិញកដាលទលេហ្នឹងវិញខ្លែងឆាបកូនខំស្រែកដាក់ដៃឲ្យវាចាក់ចុះវិញកូននេះស្មាម៉ែហៅក៏ចុះមកអាកូនក៏បាត់អាកូននេះក៏មិនដែលទៅតាមទឹកអាប្តីក៏ងាប់អស់ហើយត្រឡប់ទៅផ្ទះវិញយប់ហ្នឹងភ្លៀងខ្លាំងពេកផ្ទះវាខ្យល់អាលំម្ដាយក៏ស្លាប់ឪពុកក៏ស្លាប់បងក៏ស្លាប់អាហ្នឹងដល់ពេលអញ្ចេះភ្លឹកចេះហើយសើចសើចហើយយំយំហើយសើចទៀតសើចយំឈួតមកចឹងបើអត់ស្រាលមានន័យថាឈួតហើយធ្ងន់ពេកបដាចាហ្នឹងក្រោយបដាចាហ្នឹងដែលធ្វើឲ្យខ្លួនស្រាលវិញគឺបដាចាទៅជួបព្រះស្រាលវិញបណ្ដោយលែងឈួតសង្គមបែបយើងសប្ងៃបច្ចុប្បន្នដូចគ្នាបើចង់ស្រាលឲ្យផ្ទុកកុំឲ្យវាធ្ងន់ផ្ទុកអីផ្ទុកចំណេះអត់ធ្ងន់ទេមែនអត់មែនបងមែនអត់ចំណេះធ្ងន់ទេរាល់ថ្ងៃហ្នឹងស្រាលហើយនេះតែបើយើងផ្ទុកកម្លាំងដើម្បីដូរយកលុយធ្ងន់ណាស់ណាយកកម្លាំងយកទៅដូរលុយមានបងខ្លះម៉ាក់ប៉ាឪពុកម្ដាយក្រយើងមិនមែនឃើញគាត់ប្រើកម្លាំងដូរយកលុយហើយយើងសบายភ្លេចខ្លួនទេយើងគិតដល់គាត់ គាត់ប្រើកម្លាំងយកលុយគាត់អត់ចង់ឲ្យកូនគាត់ប្រើកម្លាំងយកលុយទេគាត់ចង់ឲ្យកូនគាត់យកចំណេះដាក់ខ្លួនឲ្យវាស្រាលខ្លួនកុំឲ្យធ្ងន់ដូចគាត់អញ្ចឹងបើចង់ទៅមុខអនាគតល្អរុងរឿងចង់ស្រាលគឺផ្ទុកគឺផ្ទុកចំណេះចង់ទៅមុខឲ្យឈប់មិនចង់រីករាលចង់ស្រាលឲ្យផ្ទុកចង់ទៅមុខឲ្យឈប់អង្គុលីមាកាលដែលមិនទាន់បួសឈ្មោះថាអហិង្សកៈនិយាយពីឋានណាក៏ញើតក៏ខ្លាចដែរអង្គុលីមាអហិង្សកៈហ្នឹងទៅរៀនមួយគ្រូរៀនបកែពេកកូនសិស្សចំណែនមកអុចអាលោកគ្រូថាមិនបានទេអហិង្សកៈនេះឮថាតែចេះខ្លាំងសម្រាប់គ្រូឯងហើយគ្រូឯនេះជឿសិស្សស្ដោកមកញុះញង់ក៏ពវក់សិស្សវិញបណ្ដោយហ្នឹងដោយសាររឿងចាក់ចុចគ្នាអេកអូចគ្នាហើយយើងរាល់ថ្ងៃនេះក៏មិនណយដែររឿងអេកអូចគ្នាហ្នឹងអញ្ចឹងមុននឹងស្រាប់នរណាមួយក៏គិតដែរណាឮអញ្ចឹងក៏ចាប់ផ្ដើមប្រើវិធីសាស្ត្រស្លាប់ឲ្យគេអ្នកស្លាប់គាត់ក៏ប្រាប់អហិង្សកៈថាចង់ខ្លាំងទេថាចង់បើចង់ខ្លាំងជាងហ្នឹងតើរមរៀមដែរគ្រប់1000ប្រើហ្នឹងឲ្យទៅកាត់ម្រាមដៃគេហ្នឹងដឹងថាទៅកាប់គេគេកាប់វិញហើយស្លាប់ហើយគ្រូហ្នឹងមិនចង់ឲ្យនៅចិត្តទេធ្វើអញ្ចឹងចេញទៅកាប់ស្លាប់មនុស្សមែនរហូតស្លាប់កាត់ម្រាមដៃស្លាប់កាត់ម្រាមដៃភ្លេចរាប់ម្រាមដៃអញម៉ានរយចេះអញ្ចឹងលើកក្រោយអត់ចឹងទេតើរាប់កាត់មួយរាប់មួយទុកមួយសាភ្លេចបាត់ហើយណាអញ្ចឹងបានកាត់ម្ដងទៀតដើរស្លាប់ហើយកាត់ស្លាប់ហើយកាត់ចឹងសាហាវណាពេលដែលថ្ងៃកើតឪពុកអ្នកទាយស្រាប់ទេឪពុកមកអាវុធទាំងអស់ភ្លឺពេញមហានគរឪពុកដឹងថាកូនអញមិនធម្មតាទេគឺរឿងហើយបានដាក់ឈ្មោះអហិង្សកៈអ្នកដែលអត់ចេះហិង្សាតែមានណាហិង្សាគ្រប់យ៉ាងកាត់គ្រប់1000បានតែ999នាក់នៅខ្វះតែមួយអស់អ្នកកាប់កាប់ម៉ែហ្មងនាងមន្តានីដល់ពេលពពុទ្ធដែរបើសិនជាមិនទៅសង្គ្រោះទេអហិង្សកៈនឹងសម្លាប់នាងមន្តានីដែលជាមេដាហើយទោសអនន្តរិយកម្មពពុទ្ធចេញពីបិណ្ឌបាតនៅក្រុងសាវត្ថីចូលទៅក្នុងព្រៃដែលអហិង្សកៈកំពុងសម្លាប់ម្ដាយប្របាទប្រសេនតិកោសលព្រះអង្គហើយកុំយាងព្រះអង្គខាត់មិនក៏ព្រះអង្គមិនស្ដាប់ដែរខ្លាចព្រះអង្គប៉ះពាល់ដល់ប្រកាយរបស់ព្រះអង្គប្របាទពុំពិសាណាប្របាទប្រសេនតិកោសលព្រះអង្គមុនទៅស្រាប់ដល់ព្រះអង្គមុនចូលដល់ក្នុងព្រៃអហិង្សកៈពងតាមកាប់នាងមន្តានីម្ដាយយ៉ាសមណៈនេះមកជួយរំដោះហើយលែងស្លាប់ម្ដាយកាប់សមណៈនេះម្ដងតាមកាប់ព្រះព្រះអង្គនិមន្តមួយមួយអហិង្សករត់រត់តែព្រះអង្គនៅមុននិមន្តជំហានមួយមួយតែអហិង្សករត់អត់ទាន់បានស្រែកប្រាប់ព្រះអង្គថាសមណៈឈប់សមណៈឈប់ព្រះអង្គមានប្រសង់ព្រះពុទ្ធដីកាមនាលអហិង្សកៈតថាគតឈប់ហើយនៅតែឯងនឹងមិនទាន់ឈប់ទេព្រះអង្គហើយខ្ញុំនេះរត់តឈប់ទៅហើយហើយព្រះអង្គនៅដើមមួយមួយថាឈប់បើខ្ញុំនេះរត់រហូតដល់ឈប់ហើយហើយថាខ្ញុំព្រះអង្គមិនទាន់ឈប់បានព្រះអង្គមានឱកាសពន្យល់ពាក្យហ្នឹងថាអហិង្សកៈតថាគតឈប់ហើយឈប់ធ្វើដូចអហិង្សកៈឯងហើយដើរតែស្លាប់គេនេះបើសិនអត់ជួបតថាគតទៅម្ដាយក៏ត្រូវស្លាប់ដែរណាអនន្តរិយកម្មចឹងតថាគតឈប់ហើយអហិង្សកៈឯងហ្នឹងអត់ទាន់ឈប់ហើយបើអត់ទាន់ឈប់ទេណាទៅអបាយភូមិទៀតហើយរឿងនេះជារឿងព្រះយកមកនិយាយនៅក្នុងភាពបច្ចុប្បន្នចង់ទៅមុខឲ្យជោគជ័យឈប់រឿងអកុសលទាំងអស់ជាពិសេសអបាយមុខចង់រៀនឲ្យជោគជ័យចង់ការងារឲ្យជោគជ័យចង់អនាគតភ្លឺស្វាងឈប់អាហ្នឹងអបាយមុខកុំទៅពាល់